ណាសាធុសាធុទៀតបាយជំរាបគឺជាតម្រាលេខអតៈដែលធ្លាក់លឿនអ្នកដែលកើតឆ្នាំមមេខែបុស្សថ្ងៃអាទិត្យហើយក្នុងថ្ងៃនេះយើងមកសិក្សាបន្ថែមជាមួយនឹងការជ្រែកជាមួយនឹងលេខធុនណាំងលេខភ័យកណាហើយលេខអឺមេដាមកជាលេខកម្មណាហើយបេដាមកជាលៀបនិងសហជាជ្រែកជាមួយនឹងបុត្រណាសូមជម្រាបហើយនឹងដួងចិត្តជាលេខ5លេខគ្រូហ្នឹងតួតកណ្ដាលនឹងយល់អំពីអត្ថន័យខ្លះខ្លះដែលខ្ញុំកណាខ្ញុំនឹងបែងចែករំលែកខ្លះខ្លះជាមួយនឹងចំណុចសំខាន់វាបើយើងនិយាយជាអ្នកសិក្សាបើអស់លោកណាមានចំណេះណាដែលអាចដឹងលើដូចជាគេថាមានចំណេះជំនាញពីមុនជារៀមច្បងហើយក៏ណាសូមខន្តីអភ័យទោសក្រែងខ្ញុំកណាខ្ញុំចែកម្លែកទៅវាមានការខ្វះខាតលើសលួសយ៉ាងប្រការណាក៏សូមអធិស្ឋានទៅណាកណាហើយក៏សូមសំណូមពរដល់បងប្អូនលោកគ្រូអ្នកគ្រូគុណម្ចាស់គ្រប់ព្រះអង្គដែលលោកចូលមកទស្សនាមេត្តាសូមស្ដាប់ឲ្យបានចប់និងក៏សូមជួយចែកម្លែក share បន្តណាទៅដល់បងប្អូនលោកគ្រូអ្នកគ្រូដែលលោកជាអ្នកសិក្សាណាផងដែរគណៈសូមគ្រប់នមស្ការក្រាបគុណម្ចាស់គ្រប់ព្រះអង្គគ្រប់ទីវរាមមិនថាទៅនៅខាងកម្ពុជាក្រោមកម្ពុជាលើនិងកម្ពុជាកណ្ដាលគណៈក៏សូមគ្រប់អរគុណនិងអរគុណចំពោះលោកគ្រូអ្នកគ្រូដែលបានជួយឧបត្ថម្ភនៅខ្ញុំគណៈខ្ញុំណាដោយតាមរយៈណាតែកាហ្វេបរិយផ្សេងផ្សេងជាសទ្ធាបុណ្យណាទេណាសូមជូនបុណ្យជូនកុសលបានសម្រេចណាបុណ្យកុសលគ្រប់គ្នាក្នុងបច្ចុប្បន្ននៅក្នុងពេលវេលាសប្តាហ៍ថ្ងៃក្នុងកាលវេលាមានជនមាបច្ចុប្បន្នគេហៅថាធ្វើបុណ្យបានបុណ្យភ្លាមភ្លាមកុំចាំដល់ជាក្រោយណាទេណាណាគណៈហើយក៏សូមណែនាំចំពោះក្បួនតម្រាតហោរាក៏ដូចជាសិទ្ធិកាហោរាសម្រាប់លោកគ្រូអាចារ្យណាដែលលោកចង់បានក្បួនទៅណាយកទៅសិក្សានិងស្រាវជ្រាវវិញ្ញាណអំពីអត្ថន័យនៃក្បួនផ្សេងផ្សេងគណៈអាចតាក់ទងខ្ញុំគណៈខ្ញុំបានទេណាហើយក៏មានក្បួនតាក់ទងនឹងខាងផ្នែកសិសង្គ្រាមក្បួនយន្តណាឋានផ្សេងផ្សេងដែលអស់លោកលោកគ្រូអ្នកគ្រូគុណម្ចាស់ណាក្នុងការស្រាវជ្រាវសិក្សារៀនសូត្រក៏ដូចជាយកទៅតម្លើងចែកដល់កូនសិស្សគុណហ្នឹងក៏អាចតាក់ទងខ្ញុំគណៈខ្ញុំបានណាខ្ញុំក៏មានក្បួនតម្រាខ្លះខ្លះក្នុងការចែកចាយចែកម្លែកបន្តទៀតកណាសូមអរគុណនិងសូមអរគុណទៅណាហើយឥឡូវយើងមើលអំពីនិស័យតួតៈកណាក្នុងអត្តមកជាលេខ1សុរិយៈមកជាបត្តនីមកជាមរណៈកណាក្នុងតម្រាតៈយើងបានជម្រាបហើយតទៅនឹងបត្តនីមកជាលេខ1ក៏យើងបានយល់និស័យខ្លះក៏ប៉ុន្តែពេលមកជាមរណៈគឺអាត្មាកណាហើយសម្រាប់គូសកលនេះបើយើងនិយាយចំហេតុផលទៅគឺសម្បុរតទៅនឹងខាងសណ្ដែកបាយហើយមនុស្សកំព្រាភឿបបើយើងនិយាយបើម្ចាស់សម័យខ្លួនមានណាវាសនាជីវិតបែបណាអញ្ចឹងគូសកលហ្នឹងក៏មានវាសនាជីវិតបែបនោះដូចគ្នាបើថាណាអឺគូជីវិតមនុស្សហ្នឹងអាត្មាជីវិតមនុស្សហ្នឹងបែបណាគឺវាអញ្ចឹងណាគឺសម្បុរដូចគ្នាសងស្តៀងគ្នាអញ្ចឹងណាបើសម័យខ្លួនកំព្រាក៏គូកំព្រាបើសម័យខ្លួនគូថាមិនសូវជារស់ជុំគ្រួសារក៏គូសកលក៏ដូចគ្នាន័យថាស្តៀងគ្នាដូចគ្នាកណាហើយមកជាចិត្តជាគ្រូហ្នឹងគឺបានន័យថាមនុស្សហ្នឹងគឺល្អប្រសើរទាំងគូសកលនិងអាត្មាឯង នឹងសូមជម្រាបដោយសារបញ្ជាក់ពីតួចិត្តហើយក៏គូសកលដូចយើងដែរអញ្ចឹងគឺអ្វីអ្វីជាតួអត្តកណ្ដាលកណ្ដាលផ្ទះនេះគឺដូចគ្នាបើន័យថាអ្នកយល់ស្គាល់នៅបុណ្យបាបអ្នកមានសិលធម៌គុណធម៌ល្អណាតែយើងមិនបានវិញញ៉ៃនៅក្នុង5ឋាន7ឋានដើម្បីមើលអំពីគូជួបឬមួយបែកនឹងទេនឹងសូមជម្រាបគណៈឥឡូវយើងមើលអំពីហិនក៏យល់អំពីអាត្មាយល់អំពីសុភៈគណៈមនុស្សមិនទៅជាណារក្សាស្រឡាញ់នៅកិត្តិយសគេឈ្មោះបែបក្បត់នឹងអដងមតិខ្លួនឯងនឹងគឺមិនមិនមានទេមិនមែនថាអួតខែឆ្នាំនឹងទេគឺល្អសូមសរសើរគណៈធនណាំងមកជាកដុំភៈមកជាលេខកម្មណាត្រឹបធនធានពីសំពីបុណ្យរបស់គេគឺមាន កណានឹងសូមជម្រាបមកបេដាមកជាសហជាមកជាលៀបកណាការរាប់អានការគោរពចំពោះមេដាបេដាចំពោះបេដាហ្នឹងគឺមโนសញ្ចេតនាហ្នឹងគឺមិនសូវជាស្អិតល្មួតទេនឹងសូមជម្រាបណាហើយតួមេដាមកជាពន្ធុពន្ធុមកជាភ័យនេះគឺកណាការណាមโนចេតនានិស័យជាមួយនឹងមេដាហ្នឹងគឺមកជាភ័យមានន័យថាតែងតែខ្វាយខ្វល់បារម្ភណាឬមួយក៏ម្ដាយហ្នឹងតែងតែកណាផ្ដល់នៅសេចក្តីភ័យទុក្ខវេទនាដល់ចិត្តណាប្រការណាមួយដល់បុគ្គលនឹងឯងភ័យនៅក្នុងផ្នែកណាអញ្ចឹងទៅណាភោខាបុត្របុត្រជាទេសាមជ្ឈមាមកជាហិរិហិរិមកជាទេសីគណៈហ្នឹងគឺនិស័យបងប្អូនបានយល់ខ្លះខ្លះហើយខ្ញុំគណៈខ្ញុំសូមសង្ខេបខ្លីទៅប៉ុណ្ណឹងទៅចោះយើងមកសិក្សាអំពីតួជ្រែកនៅក្នុងលេខនៃទីនាងតំណាងឲ្យណាតួអង្គនៅក្នុងរាមកេរ្តិ៍នៅក្នុងផ្នែកទីនាងទាំង8លេខគណៈនឹងសូមជម្រាបពិតប្រាកដបងប្អូនកូនក្មួយលោកបានយល់និងបានដឹងអំពីតួអឺទីនាងទាំង8លេខហ្នឹងហើយទាំង8លេខយើងដឹងហើយចឹងទេយើងយល់អំពីនិស័យថាខាងទិសពិភេកជាទិសគ្រូណាទិសរៀបជាទិសកម្មស្តាយុជាទិសធនំណាតោភីជាទិសណាអឺភយៈឬព្យាធិណាហើយបេដាជាទិសហនុមានកណាលៀបជាទិសវិលៈណាបុត្រជាទិសរបស់ព្រាមសេជាជាទិសរបស់នាងសេដាណាហើយអត្ថន័យនៃតួអង្គបើយើងនិយាយអំពីថាហេតុអ្វីបាននៅក្នុងទក្សាគេហៅថាកលកណីនៅក្នុងទិសរបស់នាងអឺសេដាជាងទេយើងទៅពិចារណានៅក្នុងនិស័យតួរឿងរាមកេរ្តិ៍ណាណាកលកណីនេះគឺក្តៅក្រហាយហិនហោចខ្លោចផ្សាណាទេណាក្រាហើយសម្រាប់អឺយើងមើលអំពីលង្កាណានគរលង្ការបស់ក្រុងរាពណ៍ហិនហើយដោយសារណាអឺរាមនាងសេដាសូមជម្រាបទៅចុះកាលដែលសម័យប្រវត្តិខ្លះដែលលោកបានចងក្រងសរសេរលោកថាគ្រាន់តែនាងសេដាប្រសូតមកក៏មានរឿងហេតុដោយតួវិភេកជាអ្នកគុណគូអំពីនាងសេដាហ្នឹងហើយគឺនាងវិភេកទីទស្សទាយថាលង្កានឹងត្រូវរលាយដោយសារនាងសេដានឹងឯងចឹងទេក្រុងរាពណ៍ក៏បានដាក់ពំពាយបណ្ដែតចោលរហូតទៅចាលច្រាំងនិងអេសីរើសមកផ្ដល់នៅមេត្តាករុណាចិញ្ចឹមបីបាច់ចឹងទៅនេះជារឿងផ្នែកផ្សេងផ្សេងអំពីក្បួនតម្រាផ្សេងផ្សេងគ្នាក្នុងរឿងប្រវត្តិដែលយើងបានអឺស្ដាប់អំពីគ្រូដែលលោកបញ្យល់យើងកាលដែលយើងរៀនអត្តណាកណាហ្នឹងគឺបែបអញ្ចឹងតែបើក្នុងតម្រាសិភៅយ៉ាងណាក្នុងបងប្អូនស្រាវជ្រាវរមើលសិក្សាក៏ដូចជាតាមដានទស្សនាខ្លួនឯងទៅចោះកណាតួបៃតាធោឈោលើហនុមាន ណាខ្ញុំកណាខ្ញុំតែតែហៅហុលមានណាមិនសូវហៅហនុមានទេណាព្រោះលោកគោះណែក្នុងតម្រាខ្លះលោកសរសេរហុលមានហុលមានណាអញ្ចឹងវាហុលមាននិងហនុមាននេះគឺណាតែមួយទេតែខ្ញុំកណាខ្ញុំហៅបែបអញ្ចឹងកណាឲ្យឈរនៅលើលេខបេដាណាឈរនៅលើលេខដ៏ជាគ្រូនៅក្នុងគេហៅថារាជសម្ដេចព្រះគ្រូណាស្វាសណាដែលជាអ្នកមានវិជ្ជាក៏ដូចជានិយាយទៅគឺហនុមានមានវិជ្ជាច្រើនបច្ចុប្បន្នមានអ្នកខ្លះសិក្សាគាថារបស់ហនុមានដែលចូលរបស់ហនុមានគឺមានអំបុកនិងចេកចឹងទេលោកគ្រូអ្នកគ្រូណាដែលបានសិក្សានឹងដឹងហើយថាមុនហ្នឹងគឺមុនសម្ដេចស្វាសតែដែលចូលអំបុកពីរកំប៉ុងចេកមួយស្និតហ្នឹងណាសូមជម្រាបនោះឯងគឺសម្ដេចគ្រូស្វាសដែលលោកជាម្ចាស់គាថាក្នុងពោះជោមគាត់គឺអញ្ចឹងកណាហើយសម្រាប់ កណាទិសចតាយុណាចតាយុជ្រែកជាមួយនឹងព្យាធិភយៈខ្ញុំកណាខ្ញុំសូមជម្រាបថាបែបចេះជម្រាបថាការបកស្រាយនិងការវិញ្ញានៃខ្ញុំកណាខ្ញុំគឺជាចំណែកភាគរយខ្លះរឿងខ្លះយើងមិនអាចបញ្ចេញអស់ទេក្នុងផ្នែកតួនាទីនៅលើទីនាងតួអង្គមួយមួយព្រោះត្រូវការណាលាក់បាំងខ្លះដើម្បីផ្គត់ផ្គង់ទៅដល់សិស្សដែលលោកជាអ្នកសិក្សាផ្ទាល់កណាអញ្ចឹងទេសូមអធិស្ឋានគេថាមិនសូវក្បោះក្បាយបែបណាបែបនងអញ្ចឹងទៅហើយអស់លោកត្រូវដឹងថាតួអង្គនីមួយៗគឺមាន4អាយុសង្ខ័យក្នុងការរឹបធានាងហៅថានាមគ្រោះដែលលោកហៅថាក្មេងពីលកណ្ដាលចាស់អញ្ចឹងទេកាលណាយើងរឹបធានាងក្នុងអាយុបច្ចុប្បន្នឈរនៅលើណាហើយយើងបែងចែកជាអាយុសង្ខ័យណាអាយុសង្ខ័យថាអឺបច្ចុប្បន្នអាយុសង្ខ័យ75ឆ្នាំយើងចែកនឹង4ទៅឃើញប្រហែលឆ្នាំដល់រំលងនៃអាយុសង្ខ័យក្នុងក្នុងឈ្មោះណាមួយឧទាហរណ៍ថាបើនៅក្មេងគេហៅថាក្មេងពីលគេហៅថាពីលអាយុសម្បាកណ្ដាលគេហៅកណ្ដាលនិងអាយុចាស់ជរាហ្នឹងគេហៅថាអាយុជរាហើយយើងរំលងអាយុក្នុងប្រមាណដល់វ័យពីលរំលងអាយុប្រមាណដល់វ័យកណ្ដាលនិងរំលងអាយុប្រមាណដល់វ័យចាស់អញ្ចឹងទេតួអង្គនីមួយៗខ្ញុំកណាខ្ញុំសូមជម្រាបថាតួភីនិងសិតាជុនេះគឺមិនអត់បានដល់ចាស់ទេគឺស្លាប់នឹងវ័យកណ្ដាលសូមជម្រាបណាណាអញ្ចឹងទេសិតាយុនិងតួភីនេះអត់អាចដល់ចាស់ទេគឺមានតែ3ទេគឺពីលក្មេងពីលហើយនឹងកណ្ដាលអត់បានដល់ចាស់ទេស្លាប់បាត់ហើយណាចតាយុក៏ស្លាប់ក្នុងក្នុងក្នុងវ័យកណ្ដាលហើយតួភីក៏ស្លាប់ក្នុងវ័យកណ្ដាលដែរពីព្រោះកាលដែលធ្វើសង្គ្រាមជាមួយពីលីណានឹងសូមជម្រាបកណាហើយមួយទៀតពិភេកនិងរៀបកណាពិភេកនិងរៀបនេះគឺជាបងប្អូនគឺមិនសូវត្រូវគ្នាទេបានហៅថាពិគ្រោះតែមិនស្លាប់ណាសូមជម្រាបតែនៅក្នុងទីនាងនេះក៏ត្រូវរំដោះគ្រោះដូចគ្នាក្នុងទីនាងទាំង8នេះគឺត្រូវរំដោះគ្រោះលើករិស័យតាមពិតទៅយើងត្រូវតែសូត្រលើករិស័យប្រចាំឆ្នាំពីព្រោះកាលណាដែលឆ្នាំមិនមែនជាឆ្នាំគ្រោះតែខែជាខែគ្រោះនិងថ្ងៃជាថ្ងៃគ្រោះហ្នឹងសូមជម្រាបហូតដល់បុគ្គលដែលមានគ្រោះប្រចាំឆ្នាំក៏បើសិនមិនគ្រោះសូន្យជោគគឺក៏ត្រូវកាត់គ្រោះរំដោះគ្រោះតែបើសូន្យជោគនឹងគុំគ្នាក្នុងវេលាកាលដែរគ្រោះហ្នឹងវាជឿនគ្នា3ជឿនណាដែលគេហៅថាគ្រោះឆ្នាំជាគ្រោះសូន្យគ្រោះខែជាគ្រោះសូន្យនិងគ្រោះថ្ងៃជាគ្រោះសូន្យក្នុងខែក្នុងថ្ងៃណាមួយនោះវានឹងដើរមកចំនិស័យវាឧទាហរណ៍ថាតួមរណៈអ្នកកើតមមេនឹងជូតនេះគឺមរណៈនៅក្នុងសៅហើយនឹងមានខែមួយនៅក្នុងខែមរណៈអញ្ចឹងទេកាលដែលឆ្នាំជាគ្រោះសូន្យដល់ខែជាខែសូន្យនឹងមាន4ថ្ងៃក្នុងថ្ងៃសូន្យអញ្ចឹងទេបុគ្គលនៅក្នុងខែនោះគឺរយៈកាលទៅដល់ថ្ងៃហ្នឹងគឺសូយបដ ாய் ណាសូយមែនទែនសូយមែនទែនហើយក្នុងកាលនោះបុគ្គលនឹងមានគ្រោះ3ជាន់ដែលគេហៅថាគ្រោះដើមឆ្នាំកណ្ដាលឆ្នាំនិងគ្រោះចុងឆ្នាំអ្នកខ្លះគេហៅថាធ្វើកិច្ចការកម្មវិធីរំដោះគ្រោះបូជាមឈូសបដូរឈ្មោះដកសតសង្រែកមកចប់ទាំងអស់ហើយខ្លះគេធ្វើរហូតដល់3ដងក្នុងមួយឆ្នាំហ្នឹងឯងគេណា នឹងសូមជម្រាបដែលយើងដឹងអំពីគ្រោះរបស់បុគ្គលដែលដែលគ្រោះធ្ងន់ណាណាយើងចាត់ទុកថាជាគ្រោះសូន្យហើយនឹងមានទីនាងសូន្យទៀតទីនាងសូន្យថាបើឈឺល្មមល្មមទៅទិសទីនាងសូន្យនេះហើយដង្ហើមស្លាប់នេះនឹងត្រូវស្លាប់ហើយអត់សង្គ្រោះរួចទេតែដល់ពេលយើងឈឺធ្ងន់ប៉ុណ្ណាក៏ដោយតែយើងត្រូវទៅមើលគ្រូឬមើលគ្រូពេទ្យនៅទិសទីនាងដង្ហើមរស់អានេះយើងអាចទប់បានទប់បានណាមិនឲ្យស្លាប់បានទេអាហ្នឹងគឺសូមជម្រាបតែមួយគេនិយាយអំពីកម្មផលកណាកម្មផលតែបុគ្គលដែលមិនត្រូវស្លាប់គឺត្រូវទៅជួបគ្រូដែលអាចផ្ដល់នូវអាយុជីវិតបានអានោះអត់ត្រូវស្លាប់ទេតែបើបុគ្គលត្រូវស្លាប់នឹងត្រូវតែស្លាប់ហ្នឹងឯងអានេះនិយាយពីកម្មផលក៏ប៉ុន្តែរឿងថាហេតុដែលមិនឲ្យស្លាប់បានអានោះគេហៅអាគមសមយោដែលបុរាណខ្មែរយើងតែងតែមានជំនឿថាបើសិនតែមានការគ្រោះសូន្យជីវិតហើយគេត្រូវបូជាមឈូសបដូររូបនិងធ្វើរូបសំណាកបូជាសពនឹងចោលបានន័យថាណាមានបុគ្គលមួយហ្នឹងឯងគាត់ឈ្មោះកឈ្មោះខអញ្ចឹងទៅមានសម្លៀកបំពាក់បែបនេះបែបនេះគេកាត់ណាគេកាត់រូបកណ្ដាស់គេធ្វើគោលមឈូសមួយប្រហែលជា3ទឹកគេកាត់រូបកណ្ដាស់មកឬមួយគេសូនជារូបដែលឥតហើយគេព្រីនរូបបុគ្គលនោះឯងទៅបិទនៅលើមឈូសហ្នឹងហើយដាក់ខោអាវមួយសម្រាប់ទាំងខោទាំងអីស្បែកជើងឲ្យមួយសេតទៅគេសរសេរឈ្មោះថាបុគ្គលនេះអាយុនេះឆ្នាំនេះខែនេះនេះបានស្លាប់ទៅហើយហើយមានព្រះសង្ឃ5ព្រះអង្គទទួលដឹងឮហើយបូជាហើយប្រែរូបដោយដែលយើងទៅប្រែរូបបញ្ចុះធាតអាចារ្យអីដោយកាលនៅនឹងណែទីមច្ឆាដែលគេស្លាប់នឹងឯងអាហ្នឹងសូមជម្រាបមកមានពិតប្រកបហើយអាចសង្គ្រោះបានពិតប្រកបហើយមានអ្នកដែលមិនជឿមិនធ្វើឲ្យស្លាប់ពិតប្រកបមែនពួកខ្ញុំកណាខ្ញុំជឿជឿមែនទែនដោយសារតែខ្ញុំកណាខ្ញុំកាលនៅជាព្រះសង្ឃខ្ញុំកណាខ្ញុំឃើញគ្រូរបស់ខ្ញុំកណាខ្ញុំលោកធ្វើអញ្ចឹងណាណាពេលគ្រូបច្ចាអត្តការលោកឲ្យធ្វើអញ្ចឹងហើយអ្នកដែលមិនព្រមធ្វើតាមគាត់លោកខ្សឹបប្រាប់កូនសិស្សគួនថាចាំមើលថ្ងៃនេះវេលានេះនឹងបុគ្គលនេះអត់រស់បានទេស្លាប់ហើយព្រោះគេត្រូវតែស្លាប់ហើយនេះវាពិតប្រកបអញ្ចឹងម៉ោង7ម៉ោង8ព្រឹកម៉ោង9ព្រឹកក្នុងខណៈរនោចដែលលោកសន្មត់បញ្ញត្តិថានឹងច្បាស់ជាស្លាប់ជឿអត់គិតផុតទេខ្ញុំកណាខ្ញុំជឿមែនតើមិនមែនតែម្នាក់ទេច្រើនអ្នកបាទខ្ញុំកណាខ្ញុំជឿនេះពិតប្រកបអញ្ចឹងបានជឿលើការរំដោះគ្រោះណែការរំដោះគ្រោះណាហើយមួយទៀតគឺ កណាតួពលៈនិងហនុមានគឺមិនសូវជាមានបញ្ហាអីទេតួនាងស្ដានិងតួព្រាមក៏មិនជាបញ្ហាដែរបញ្ហាមានតែពីរធ្ងន់ធ្ងរទេតែធ្ងន់ជាងគេគឺចតាយុហើយនិងតួភីកម្ត់ក្បាលហើយបន្ទាប់ទាគ្រោះបន្ទាប់មកទៀតគឺគ្រោះពិភេកជាមួយនឹងរៀបអានឹងសូមជម្រាបកណាហើយប៉ុណ្ណឹងទៅចោះហើយតួចិត្តយើងដឹងហើយថាខែឆ្នាំនេះបងបងប្អូនអាចយកទៅសិក្សាបានយើងមើលអំពីមរណសភាកម្មជាលេខការងារសម្រាប់លេខ3វាត្រូវហើយហ្នឹងហើយពេលព្រោះតួអត្តៈដើរជាលេខ1នៅខាងដើមគេហៅថាតួត្រូវក្នុងលេខនេះមានតួត្រូវពីរជួរអាទិត្យនេះគឺត្រូវហើយនឹងឆ្នាំជួរឬមួយមេនេះត្រូវកណាខុសបន្តិចគឺលេខចន្ទថៅមកនៅលេខខែបោះណាតែតួនិស័យបុគ្គលម្នាក់ម្នាក់មិនអាចកំណត់បានអំពីការកើតនិងការស្លាប់ទេអញ្ចឹងទេលេខក្នុងការកើតនេះគឺការកំណត់របស់ព្រហ្មលិខិតណាព្រហ្មលិខិតឥឡូវបើគិតមានគ្រួសារហើយគិតមានទម្ងន់មិនមែនមានទម្ងន់មុនការណាអានឹងជាការកំណត់ចើតបដិសន្ធិនេះខ្លះ9ខែ10ថ្ងៃក្នុងការសន្មតរបស់មន្ទីរពេទ្យគេស្រាប់តែកើតលើសឬមួយខ្វះកើតមុនក៏មានដែរអញ្ចឹងទេវាជាហេតុរបស់ព្រហ្មលិខិតកណាអានឹងគឺការកំណត់របស់ព្រហ្មលិខិតហើយអញ្ចឹងយើងមិនអាចកំណត់បានទេអញ្ចឹងសូមអធិស្ឋានជាចំណុចនេះខ្ញុំកណាខ្ញុំក៏បានបរិយាយខ្លះខ្លះតាកតងនឹងជាមួយនឹងខាងលេខខែឆ្នាំនោះទៅហើយហើយយើងក៏មានបន្តបន្ទាប់ទៅថ្ងៃក្រោយទៀតតែថាអន្តៈដូចខ្ញុំកណាខ្ញុំបានជម្រាបអញ្ចឹងគឺការអត្ថាធិប្បាយគឺមានវេលាកាលយូរហើយខ្ញុំកណាខ្ញុំក៏មិនសូវមានពេលវេលាសម្រាប់ណាអត្ថាធិប្បាយផងដែរព្រោះកិច្ចការការធ្វើតម្លើងយន្តតម្លើងកថា និងគុណគូជួបកថារិស័យឲ្យបងប្អូនในលោកមកពឹងពាក្យនោះគឺមិនសូវច្ដាច់អញ្ចឹងទេក៏មិនសូវមានពេលវេលាហើយណាមួយក៏មានបញ្ហាកូនសិស្សគុណគុណនៅតាមព្រំដែនផងយើងក៏បែងចែកពេលវេលាហ្នឹងឯងតែក៏ឆ្លៀតមកខ្លះខ្លះដើម្បីមកចែកម្លែកកុំឲ្យវាអឺបងប្អូនលោកគ្រូអ្នកគ្រូកូនសិស្សគុណនៅលោកជាក្បួនទៅហើយដែលយើងមិនបានធ្វើ នៅអត្ថាធិប្បាយចែកម្លែកជានិស័យខ្លះខ្លះពីព្រោះក្បួនបើសិនតែហ៊ានតែសរសេរលម្អិតអំពីជោគជតាវាសនារបស់បុគ្គលហ្នឹងក្បួនហ្នឹងមិនមែនតិចទេមិនមែនស្ដើងទេក្រាស់ណាស់ហើយខ្ញុំកណាខ្ញុំគ្រាន់ថាជាផ្នែក20%នៃគ្រូខ្ញុំកណាខ្ញុំទេមិនទាន់បាន20ទេ តែគ្រាន់ថាគ្រូរបស់ខ្ញុំកណាខ្ញុំលោកអត់បានចែកម្លែកទេកណាលោកនឹងសួតទៅលោកយកទៅផងលោកអត់ចែកម្លែកទេលោកជម្រាបថាអញ្ចឹងកណានឹងសូមជម្រាបតែយើងអឺលួចសិក្សារៀនសូត្រពីលោកនិងសាកសួរខ្លះៗពីលោកក៏វាជារឿងភាសាខ្លះដែរតែខ្ញុំកណាខ្ញុំសូមចែកម្លែកទៅតាមអ្វីជាអត្តភាពនៃចំណេះដឹងតិចតួចនៃខ្ញុំកណាខ្ញុំតែខ្ញុំកណាខ្ញុំទទួលស្គាល់ថាខ្ញុំកណាខ្ញុំលោកបានជម្រាបថាខ្ញុំកណាខ្ញុំបានត្រឹម20%ពីលោកទេអាហ្នឹងសូមជម្រាបតែប៉ុណ្្នឹងទៅចុះហើយក៏សូមគោរពជម្រាបរានសូមនមស្ការក្រាបគុំលាកណាសាធុសាធុសឡសូមចម្រើនណាសាធុសាធុ។